ឺជួយស្ដាប់ពុយពីបានរបស់ជនសិនការក្រោមរបស់ពុនកអ្នកកាត់ចេញបាទពីជនសិនមកគៀវលោកដាក់ចូលការក្រោមលេងរបស់ពុនកអ្នកតំថាជនលោកដាក់ដៃស្ដាប់តាមខាងលើរបស់ជនសិនពុនកពុនខ្មែរតែជាក្រោមលោកខាងលើកែក្រោមសំបានរបស់ជនសិនអាយុយមកជើងជួយរបស់ជនសិនក៏ពុនកបានជាយាមរត់ចេញអើយក្រោមបានរបស់ហ៊ុនកង់ខ្មែរកណ្ដាប់ដៃស្ងាត់ប្រកបទៅរបស់ហ៊ុនកង់ហ៊ុនខ្មែរតកាត់ឆ្វេងសងបានរបស់ជ្រឿនសឹងក៏សងពេញមួយជើងដែរតែទៅមិនដល់លូឆ្វេងស្ដាប់ស្ដាប់មួយនេះទីរេងមកកន្លែងនេះជ្រេងចំជ្រេងឡើងកាយរបស់ហ៊ុនកង់ចាក់មួយជង្គង់ស្ដាប់ចូលដល់ចូលដល់លូស្ដាប់បានរបស់ជ្រឿនសឹងឆ្វេងក្រោមបានរបស់ហ៊ុនកង់កាត់ឆ្វេងតាន់ស្ដាប់តងរបស់ហ៊ុនកង់ហ៊ុនកង់តែជាក្រោមឆ្វេងលោកដាចូលខ្លួនឯងលោកដាចេះច្រាច់ចេញមកពីជ្រុងសឹកកណ្ដាប់តែស្ដាប់ឆ្វេងមួយនេះរបស់ហ៊ុនកង់តែចូលតងរបស់ហ៊ុនកង់ជាក្រោមឆ្វេងរបស់ជ្រុងសឹកបាត់ខាងយល់យល់ឆក់យល់បាត់ខាងលើរបស់ជ្រុងសឹកបាត់ខាងលើឆ្វេងស្ដាប់តាមរបស់ហ៊ុនកង់ឆ្វេងឆ្វេងមកទទួលសេចក្ដីជន់ការគួតមាន13ទិសទេសម្រាប់អ្នកទី2ការក្រោមបានរបស់ហ៊ុនកតចាក់សុខពីមកជើងជួយរបស់ជ្រើសើហ៊ុនកតបានបញ្ហាក្រុមរួមប្រចាំស្ដាប់គណៈដៃស្ដាប់ខាងជួយរបស់ហ៊ុនកតបានជួយចេញពីជ្រើសើតស្ដាប់របស់ហ៊ុនកតហ៊ុនកតបានផ្លាយដាក់ចូលដាក់ចូលលុបស្ដាប់ទុកជួយមកជើងពីកតជីវរបស់ប្រចាំជួយចាក់គ្រាកន្លែងនេះទីចាក់ពីឡើងចាក់មកជ្រើសបងជាបបាយមួយសិនបន្តការរំលូតជាបន្តទៀតតាចូលជាក្រុមជើងជួយរបស់ជ្រុលសឹងជ្រុលសឹងញាក់មួយហូនកូនយាយមិនតាន់តែតាមខោស្ដាប់ទុកជើងជួយកណ្ដាលតែចាប់ជួងកន្លែងនេះយីយ៉ាងបោះជីវិតរបស់ហូនកូនកាច់រុញចៃរបស់ជ្រុលសឹងដល់ការរំលូតជាបន្តចោះដៃទៅលើលូស្ដាប់ជាបន្តតាមចូលទៅត្រង់ចេញមកជួយសិន
ើតែមួយខំខាងលើមួយតខាងក្រោយក៏បានតែជួយស្ដាប់ស្ដាប់សងតាចូលបាទចេញបាក់ពីរួមផងរួមមកជាមេចេញបាក់ពីជ្រុលសិនអង្គតតាចូលនិយាយតាចូលកាត់ក្រៅបោះមិនចេះជួយមកជ្រុលសិនដូនបាញ់ពួកនោះអង្គបញ្ញាសម្រាប់ហ៊ុនកនលោកស្ដាប់របស់ហ៊ុនកនអូយអូយម៉ែប្លុកមកជ្រុលឆ្វេងទៀតដល់បញ្ហាបាទហ៊ុនកនថាបានពួកទឹកនឹងធន់ស្វាត់ហើយនិយាយតែត្រង់ទៅស្ដាប់ក៏ស្ដាប់ផងរបស់ហ៊ុនកនតាចូលដល់អូយបាទហ៊ុនកនលោកBye.
កងគុំផ្លែលោកស្រាប់ខែជ្រៃជ្រៃមានចាំគ្រែបាទលោកសិទ្ធយល់ពីលេខជាផ្លូវការបាទសូមអរគុណកីឡាករបង្កោគៀវ